Palestine <Sess> ក្នុងចំនួនជាមួយ Israel ជនជា Palestine ស្ថិតនៅក្នុងតំបន់មជ្ឈមបូព៌ា Palestine เตรียมเตียការស្ថាបនារដ្ឋខ្លួននៅលើដីដែល Palestine ដែលត្រូវកាន់កាប់ដែលរួមមានទាំងទីក្រុង Jerusalem ខាងកើតជាយូរមកហើយ Palestine បានធ្វើសមរណកម្មចូលទៅក្នុងចក្រភព Ottoman បន្ទាប់មកស្ថិតនៅក្រោមអាណាព្យាបាលអង់គ្លេស Palestine ចង់បានលិខិតឡើងជារដ្ឋឯករាជ្យបន្ទាប់ពីសង្គ្រាមអ៊ីស្រាអែលអារ៉ាប់ពីឆ្នាំ1948ដល់ឆ្នាំ1949សេចក្តីប្រកាសនៅថ្ងៃទី15ខែកវិប្រភាកឆ្នាំ1988 ໃນອົງການຮົ່ມດາປາເລສຕິນក្នុងພຽມເນຣເທດໃນອາລເຊຖືວ່າຈ້ອງຈຳໂດຍជនជាតិປາເລສຕິນຊິສະກໃດປະກາດឯກຣີດແລະຖືວ່າຕຕູ້ສະກວາជាឯກຣີດປາເລສຕິນສຳລັບປະຊံព័ន្ធອາຣາມនិងອົງການໃນເຄິດສັກປະຕິບັດການອິດສະລາມໃນថ្ងៃທີ29ខែវិច្ឆិកາឆ្នាំ2012ຣອດປາເລສຕິນបានເຈົ້າជាສະມາຊິກໃນອົງການສັກປະຊາຊົນຂອງນຽມជាຣອດສັງເກດການມັນແມ່ນສະມາຊິກອະທິປະໄຕជាតិການຕຕູ້ສະກວາជាອ ନ୍ତ ະជាតិ ជនភៀសខ្លួនប៉ាឡេស្ទីនទឹកដីព្រំដែនរបស់ខ្លួនរដ្ឋធានីរបស់រដ្ឋប៉ាឡេស្ទីន គឺជាការវ th នៃຈํานวนប្រដាប់អាវុធនិងកិច្ចពិភាក្សានយោបាយនៅឆ្នាំ2017របប៉ាឡេស្ទីនត្រូវបានទទួលស្គាល់ដោយរដ្ឋចំនួន136 70.5នៃរដ្ឋជាសមាជិកចំនួន193ដែលអង្គការសហប្រជាជាតិមានព្រំដែនរបស់រដ្ឋប៉ាឡេស្ទីនគឺព្រំដែននៅទីក្រុងស៊ីសោកដានីដែលគ្រប់គ្រងមួយផ្នែកចាប់តាំងពីឆ្នាំ1994ដោយអាញាធរប៉ាឡេស្ទីននៅនៅកាហ្សាក្រោមការគ្រប់គ្រងរបស់ហាម៉ាចាប់តាំងពីឆ្នាំ2007 ที่สดาการในรัฐาพิบาปาเลสไตน์เนติกรองรามลา ដែនដីប៉ាឡេស្ទីនត្រូវបានគ្រប់គ្រងដោយប្រជាជនហ្វីលីស្ទីននៅសតវតីទី7មុនគ្រិស្តសករាជពួកគេតាំងទីលំនៅតាមឆ្នេីពីហ្កាហ្សាដល់ចាហ្វានៅអំឡុងពេលជាជំនះរបស់ជនជាតិទួរគូអូតូម៉ង់ឬជនជាតិម៉ាម៉លុកអេេស៊ីបនៅឆ្នាំ1517តំបន់នេះបានធ្លាក់ក្រោមការគ្រប់គ្រងរបស់ជនជាតិទួរគូហើយក្លាយជាផ្នែកមួយរបស់ចក្រភពអូតូម៉ង់រយៈពេល400ឆ្នាំរហូតដល់ឆ្នាំ1918ការដួលរលំចក្រភពអូតូម៉ង់ប្រែមាន ឆ្នាំ1923បានបំផុសជាតិនិយមក្នុងខេតដែលមានជនជាតិអារ៉ាប់រស់នៅជាពិសេសនៅសេរីដែលនៅពេលនោះរួមបញ្ចោតទាំងលីបង់និងភ ieck ខាងជើងនៃដែននៃប៉ាឡេស្ទីនដែលនៅក្រោមការគ្រប់គ្រងរបស់អង់គ្លេសនៅឆ្នាំ1917សេចក្តីប្រកាសបាល់ហ្វួរត្រៀមស្ថាបនាមាតុភូមិសម្រាប់ជនជាតិឈ្វីបហើយចាប់ពីឆ្នាំ1920ប្រមុខសាសនាលោកមូហាម៉េតអាម īn អាលហ៊ូសេនី បានខ្ល้ายជាមេដឹកនាំមន ්‍ය ដល់សំខាន់នៃចលនាជាតិនិយមប៉ាឡេសទីនប្រជាជននៃអ៊ីស្រាអែលនៅថ្ងៃទី12ខែមីធុនានិងថ្ងៃទី14ខែមីធុនាឆ្នាំ2007ក្រុមហាម៉ាស់បានបੰដិញអង្គការរំដោះប៉ាឡេសទីនចេញពីទីហ្គាហ្សានៅក្នុងការវាប្រហារលើក្រុមនិមិត្តរុកនៃអំណាចរបស់ប្រធានាធិបតីប៉ាឡេសទីនម៉ាមុតអាបាសនិងប្រជាជនកកកម្លាំងហ្វាតាការវាប្រហារចំកៅកាមានឡើងបន្ទាប់ពីមានភាពតានតឹងអន្តរប៉ាឡេសទីនដែលមានជាច្រើនខែមុននេះ ចាប់តាំងពីខែមិថុនាឆ្នាំ2007បន្ទាប់ពីការដណ្ដើមកាន់កាប់ Gaza ដោយ Hamas អញ្ញាធិបតេយ្យប៉ាឡេស្ទីនត្រូវបានតវ៉ានៅក្នុងដែនដីនេះជាស្ដេចដីដំបន់នេះមានប្រធានាធិបតីគឺលោក Abdeh Aziz Douwek ចាប់តាំងពីឆ្នាំ2009នៅខែធ្នូឆ្នាំ2008អ៊ីស្រាអែលបានធ្វើប្រតិបត្តិការយោធាគោលដៅគឺបញ្ចាប់ការបាញ់រ OCKET របស់ក្រុមហាမာសទៅលើទីក្រុងអ៊ីស្រាអែលដែលនៅចិត្តដំបានកាហ្សានៅថ្ងៃទី18ខែមករាឆ្នាំ2009អ៊ីស្រាអែលប្រកាសនឹងអនុវត្តបົດឈប់បាញ់ជាអន្តរជាតិឲ្យលើនេះអ៊ីស្រាអែលកំពុងចាប់ដຳចងវិលលោកចូលកាហ្សាដើម្បីគំរិតក្រុមហាမာសឲ្យដោះឬគល់